ស្ដីតិចចឹងអ្នកគ្នាចាថ្ងៃនេះគឺថាមានរថយន្តថ្មីថ្មីថ្មីយកតំណែនតែនណាបងប្អូនអ្នកគ្នាចាតូយូតាប្រុសសេរីឆ្នាំ2016មកយមើលប្លុកម៉ាស៊ីនខ្ចៅខ្ចងឡើងពលពណ៌ហ្មងឡានស្អាតមែនតែនចាឡានទៅទៅចូលស្តុកទេបងប្អូនអ្នកគ្នាឥឡូវនេះយកកំពុងតែធ្វើការចាដោះបោកពុកចាប៉ូលីលាងម៉ាស៊ីនសម្អាតគ្រឿងក្នុងអីមួយស្អាតជូនបងហ្មងណាចឹងម៉ាស៊ីនជីបងចាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់ប
lưng mây khai bong bong mưa cả lại coi cha mưa cả lọ cả liệt kiên co cứ tha tham mây mình tên món á bong cha đi bong khăn chết na nhà ní nhung ở cặp bông cả liêng á bong ó con.